កម្មការទូកសៃសសុកសែនជ័យបាទសូមវងសៃវិសុតបាទឧបនាយករដ្ឋមន្ត្រីបាទរដ្ឋមន្ត្រីប្រចាំការនិងរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីនិងឯកឧត្តមសុកសុការរដ្ឋលេខាធិការក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ឧបត្ថម្ភទាំងស្រុងដល់ទូកសៃសសុកសែនជ័យក្នុងនោះទូកសៃសសុកសែនជ័យក៏ទទួលបាននូវទឹកសុទ្ធ300យូរភេទជ្ជៈបាទគ្រុឌ 30កែនិងភេទជ្ជៈវាអឹកទៅចំនួន20កែដូចគ្នាបាទបាទចាំមើលមើលបាទគិតគ្នាអញ្ចឹងដល់ទៅគូទី150លោកគ្រូគូទី150បាទមកហើយបាទ630គឺហោសានជ័យបារមីចម្ប៉ាស្រះចោបាទដែលនៅខ្សែទឹកខាងក្នុងបាទចំណែកឯមហាសាមគ្គីសានជ័យមហាសាមគ្គីសានជ័យគឺនៅខ្សែទឹកខាងកំពង់តែនាំមុខបាទកំពង់តែនាំមុខហើយបាទន័យថាមហាសាមគ្គីសានជ័យទទួលបានជ័យជំនះបាទចំណែកឯទូក បាទ២កែសិបប្រាំបីសមគុណទៅដល់ភេសជ្ជៈប៉ូវកម្លាំងគ្រុឌមានបីរសជាតិរសជាតិដើមគ្រុឌអាយស៍និងគ្រុឌកូឡាភេសជ្ជៈប៉ូវកម្លាំងគ្រុឌទទួលយកធម្មពលជាមួយគ្រុឌភេសជ្ជៈកេឡាវីអេកទីវមានបីរសជាតិគឺភេសជ្ជៈកេឡាវីអេកទីវភេសជ្ជៈកេឡាវីក្រហមនិងភេសជ្ជៈកេឡាវីអេកទីវបៃតងភេសជ្ជៈកេឡាវីអេកទីវជីវិតកាន់តែរីករាយកាន់តែរស់រវើកសមគុណដល់រ៉ូឌីរ៉ូឌីបន្ថែមរសជាតិ សាច់ក្លិនឈ្ងុយឆ្ងាញ់ភេសជ្ជៈយូសភេសជ្ជៈដែលឆ្ងាញ់និងល្អចំពោះសុខភាពបូរីវិលៀមជាបូរីដែលមានម៉ូតផ្ទះបែបអាមេរិកកាំងដំបូងគេនៅកម្ពុជាហើយមានច្រើនម៉ូតសម្រាប់ជ្រើសរើសស្មាតរៀបចំគម្រោង Smart All Data ត្រឹមមួយពី5$ស្មាតវៃហ្វាយតម្លៃចាប់ពី15$ក្នុងមួយខែស្មាតជីវិតរស់រវើកសូមអរគុណទៅដល់ campaign ថ្នាំពណ៌ជាតិ ឥឡូវនេះកូវដល់គូទី 149 បាទឃើញថាខ្សែទឹកខាងក្នុងដែលកំពុងតែមានព្រៀបជ្រួយចង្វា 150 គូទី 150 សូមអធិស្ឋានបាទគូទី 150 ខ្សែទឹកខាងក្នុងដែលមានព្រៀបគឺមហាសាមគ្គីសែនជ័យរាជធានីភ្នំពេញឯខ្សែទឹកខាងក្រៅហូសែនជ័យបារមីចម្ប៉ាស្រះចោមកពីខេត្តកំពង់ឆ្នាំងបាទ 149 អត់ទាន់មកទេ